ដំណឹងក្តៅក្តៅជាបន្តអភិបាលរាជធានីភ្នំពេញបញ្ជាឲ្យដកហូតមធ្យោបាយធ្វើដំណើរចំពោះអ្នកដែលបំពេញការណែនាំចាប់ពីម៉ោង8យប់រហូតដល់ម៉ោង5ព្រឹកចាប់ពីថ្ងៃទី1ខែមេសារហូតដល់ថ្ងៃទី14ខែមេសាឆ្នាំ2021នេះ អញ្ចឹង ប្រិយមិត្តទាំងអស់គ្នាមកដឹងទាំងអស់គ្នាបាទបញ្ញាត្រូវបានមន្ត្រីសមត្ថកិច្ចធ្វើការដកហូតមធ្យោបាយធ្វើដំណើរដោយសារតែល្មើសនៃការណែនាំរបស់ខាងអភិបាលរាជធានីភ្នំពេញដែលបានហាមឃាត់នៅក្នុងការធ្វើដំណើរចាប់ពីវេលាម៉ោង8យប់រហូតដល់ម៉ោង5ព្រឹកដើម្បីដឹងកាន់តែច្បាស់សូមប្រិយមិត្តទាំងអស់គ្នាសន្តាប់នៃសម្លេងរបស់លោកឃុងស្រីដែលយើងខ្ញុំនឹងធ្វើការចាក់ជូនដូចតទៅ សូមជម្រាបជូនលោកលោកស្រីប្រធានគណៈវិជាការឯកភាពខណ្ឌទាំង14ក៏ដូចជាស្នងការនគរបាលរាជធានីភ្នំពេញនិងវិជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញក្នុងអង្គប្រជុំព្រឹកថ្ងៃនេះខ្ញុំបានណែនាំថាមកក្នុងករណីជាងណែនាំងាកនេះហើយស្អែកជាងអនុវត្តនៅស្រីសម្រាប់របស់យើងដោយខាត់មនុស្សដែលធ្វើចរាចរណ៍មិន អនុវត្តក្រេសម្រេចយកទៅធ្វើចាត់តាលិស័នៅក្នុងខណ្ឌមួយរៀងខ្លួននោះសង្កែថាយើងកុំចាំបាច់ខាត់គាត់តែយើងត្រាសាទុកសម្ភារៈមជ្ឈបាយរបស់គាត់ទីហោថាបើគាត់ជិះម៉ូតូយកម៉ូតូទៅទុកហើយឲ្យមនុស្សទៅធ្វើចាត់តាលិស័នៅផ្ទះបើគាត់ជិះឡានយកឡានទៅទុកហើយឲ្យមនុស្សទៅធ្វើចាត់តាលិស័នៅផ្ទះគ្រប់14ថ្ងៃធ្វើឲ្យគាត់មកទទួលសម្ភារៈនេះឡើងវិញហើយក្នុងករណីដែរ គាត់ទៅធ្វើចាត់តាលិស័អាញាធមូលដ្ឋានពិនិត្យឃើញថាគាត់មិនអនុវត្តតាមការណែនាំរបស់សមាជិកយើងនោះយើងនឹងអនុវត្តនៅការផាកពិន័យបន្តទៀតនេះជាការកែតម្រូវនិងស្ដីណែនាំបន្ថែមសូមឲ្យគណៈវិជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញក៏ដូចជាគណៈវិជាការឯកភាពខណ្ឌទាំង14អនុវត្តនៅគោលការណ៍នេះសូមអរគុណ ដោយដែរប្រិយមិត្តបានសម្ដាប់រួចហើយតទៅជាមួយនឹងប្រសាសន៍របស់លោកឃួងស្រីដែលជាអភិបាលរាជធានីភ្នំពេញនិងជាប្រធានបញ្ជាការឯកភាពរាជធានីភ្នំពេញដែលមានប្រសាសន៍ផងដែរថានៅព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2021នេះបានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ទៅដល់កងកម្លាំងប្រដាប់អាវុធអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធត្រូវតែធ្វើការដកហូតមធ្យោបាយធ្វើដំណើរចំពោះអ្នកធ្វើដំណើរដោយបំពានឹងបំរាម ដែលបានដាក់ចេញចាប់ពីវេលាម៉ោង8យប់រហូតដល់ម៉ោង5ព្រឹកបើតាមរយៈសារសម្លេងខាងលើផ្ញើជូនទៅដល់ស្នងការដ្ឋានរាជធានីភ្នំពេញបាទមេបញ្ជាការកងបាត់កងរាជអាវុធហត្ថរាជធានីភ្នំពេញនិងជាប្រធានបញ្ជាការឯកភាពខណ្ឌទាំង14ដែលបណ្ដាញសារព័ត៌មានហ្វ្រេញូទទួលបានពីលោកឃួងស្រេងបានសង្កត់ធ្ងន់ផងដែរថាបន្ទាប់ពីដកហូតមធ្យោបាយហើយនោះបាទម្ចាស់ត្រូវតែបញ្ជូនទៅធ្វើចតាលិស័ករយៈពេល14ថ្ងៃរៀងៗខ្លួន នៅផ្ទះបាទហើយបើតាមលោកឃុំស្រីក៏បានបន្តផងដែរថាបាទការធ្វើចតាលិស័បាទនៅផ្ទះនេះរយៈពេល14ថ្ងៃដោយបាទដោយមានការតាមដានត្រួតពិនិត្យត្រឹមត្រូវពីអាជ្ញាធរបាទនៅក្នុងករណីដែលអនុវត្តមិនបានត្រឹមត្រូវតាមការណែនាំបាទនឹងធ្វើការអនុវត្តនៃការផាកពិន័យទៅតាមផ្លូវច្បាប់តែម្ដង បាទការអនុវត្តបែបនេះគឺដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19ដែលបានកំពុងនឹងមានការផ្ទុះនឹងវាលុកយ៉ាងខ្លាំងនៅលើទឹកដីប្រទេសកម្ពុជាយើងរហូតមកដល់បច្ចុប្បន្ននេះបាទយើងឃើញថាពីមួយថ្ងៃទៅមួយថ្ងៃបាទមានអ្នកកើតជំងឺកូវីដនឹងកើនឡើងហើយចំនួនអ្នកស្លាប់នឹងក៏មានការកើនឡើងជារៀងរាល់ថ្ងៃថែមទៀត អញ្ចឹងដើម្បីដឹងកាន់តែច្បាស់នោះយើងខ្ញុំនឹងធ្វើការអានបំរាមតែម្ដងចំនួន7អញ្ចឹងយើងខ្ញុំនឹងធ្វើការអានបំរាមមួយមួយជម្រាបជូនទៅដល់ប្រិយមិត្តទាំងអស់គ្នាតែម្ដង បំរាមទី1នោះគឺត្រូវបានដាក់ចេញនៅវិធានការរដ្ឋបាលជាបន្តអាសន្នដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញដែលមានធរៈវេលាអនុវត្តរយៈពេល2សប្តាហ៍គិតចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2021រហូតដល់ថ្ងៃទី14ខែមេសាឆ្នាំ2021 បាទប្រការ2ត្រូវបានផ្អាកជាបន្តអសន្ននៅសកម្មភាពអាជីវកម្មចំពោះតូបអាហារ បាទអាហារដ្ឋានភោជនីយដ្ឋានហាងកាហ្វេហាងភេសជ្ជៈនិងភោជនីយដ្ឋាននៅតាមសណ្ឋាគារឡាដែលទទួលអតិថិជនចូលមកទទួលទានបាទអាហារភេសជ្ជៈឬក៏ទទួលទានគ្រឿងស្រវឹងនៅចន្លោះម៉ោង20ដល់ស្មើនឹងម៉ោង8យប់រហូតដល់ម៉ោង5ព្រឹកជាកំហិតបាទប៉ុន្តែទីតាំងអាជីវកម្មទាំងអស់នោះអាចលក់ជាលក្ខណៈវេចខ្ចប់បាន
បាទហាមតែការហូបចុកនៅទីនឹងតែប៉ុណ្ណោះបាទហើយប្រការទី3ត្រូវបានផ្អាកជាបន្តអសន្ននៅការប្រមូលផ្គុំឬក៏ហៅថាប្រមូលផ្ដុំនៃការជួបជុំទទួលទានអាហារភេសជ្ជៈឬក៏ទទួលទានគ្រឿងស្រវឹងនៅចន្លោះម៉ោង8រហូតដល់ម៉ោង5ភ្លឺបាទលើកលែងតែចំពោះករណីដូចខាងក្រោមការជួបជុំនៅក្នុងចំណោមសមាជិកគ្រួសារដែលរស់នៅក្នុងលំនៅឋានបដូរទីបាទឬក៏ទីតាំងផ្ទះបាទទីតាំងសំណាក់ជាមួយនឹងគ្នាបាទអញ្ចឹងលើកលែងចំពោះគ្រួសារតែមួយហ្នឹងមានការហូបបាយហូបអីជុំបានប៉ុន្តែចំពោះអ្នកជិតខាងឬក៏អ្នកផ្សេងផ្សេងមកជុំគ្នាហ្នឹងគឺអត់បានទេហើយទី2នោះការរៀបចំពិធីបុណ្យសពដោយគោរពតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចហើយមួយទៀតគឺការជួបជុំរបស់បុគ្គលិកសុខាភិបាលដើម្បីយកវត្ថុសំណាក់បុគ្គលិកដែលពាក់ព័ន្ធដោយផ្ទាល់ឬក៏ប្រយោលជាមួយនឹងការផ្ទុក COVID-19 ឬក៏ដើម្បីយកអ្នកដែលផ្ទុក COVID-19 ក៏ដូចជាបុគ្គលិកសុខាភិបាលដែលបំពេញការងារសង្គ្រោះបន្ទាន់ផ្សេងៗទៀតបាទមួយចំណុចមួយទៀតការជួបជុំរបស់អាជ្ញាធរមានសមត្ថកិច្ចមានគណៈបញ្ជាការឯកភាពរដ្ឋបាលគ្រប់លំដាប់ថ្នាក់បាទនៅក្នុងការបំពេញការងារថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរបបរៀបរាប់សាធារណៈបាទហើយចំណុចមួយទៀតការជួបជុំមនុស្សដែលមានភាពចាំបាច់សម្រាប់បម្រើផលប្រយោជន៍សាធារណៈឬក៏នៅក្នុងគោលបំណងផ្សេងទៀតតាមការកំណត់របស់អាជ្ញាធរមានសមត្ថកិច្ចប្រការទី4ត្រូវបានផ្អាកជាបន្តអសន្ននៃការធ្វើចរាចរណ៍នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញចន្លោះពីម៉ោង20រហូតដល់ម៉ោង5ភ្លឺបាទចាប់ពីម៉ោង8យប់រហូតដល់ម៉ោង5ភ្លឺលើកលែងតែករណីដូចខាងក្រោមការធ្វើដំណើរដោយមូលហេតុសុខភាពជាបន្ទាន់និងមូលហេតុចាំបាច់នៅក្នុងគ្រួសារដែលមានលិខិតបញ្ជាក់ឬក៏ការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចនៅចិត្តបំផុតចំណុចមួយទៀតការធ្វើដំណើររបស់បុគ្គលិកក្រុមគ្រូពេទ្យទាំងផ្នែករដ្ឋបាលនិងឯកជនបម្រើរាជការក្រុមពលិទ្ធអគីភ័យក៏កំពុងប្រដាប់អាវុធគ្រប់ប្រភេទដើម្បីបំពេញបេសកកម្មជូនទៅដល់ស្ថាប័នឬក៏អង្គភាពការលើកលែងចំពោះការធ្វើចរាចរណ៍របស់រថយន្តកុងតឺន័ររថយន្តដឹកទំនិញរថយន្តបាញ់បេតុងរថយន្តសម្រាប់បម្រើឲ្យការដឹកជញ្ជូនទំនិញគ្រប់គងការដ្ឋានសំណង់រថយន្តដឹកបាត់ជញ្ជូនសំរាមសំណងរឹងឬក៏សំណងវិជ្ជសាស្ត្រការដឹកជញ្ជូនម្ហូបអាហាររបស់បុគ្គលិកបម្រើសេវាដឹកជញ្ជូនជាដើមបាទការលើកលែងចំពោះការធ្វើដំណើររបស់បុគ្គលិកឬក៏កម្មករកម្មការិនីទៅទីកន្លែងបំពេញការងារនៅក្នុងសហគ្រាសគ្រឹះស្ថានរោងចក្រឬក៏ទីតាំងអាជីវកម្មដែលអនុញ្ញាតឲ្យបើកដំណើរការជាធម្មតាការធ្វើដំណើរចាំបាច់ផ្សេងៗទៀតដែលមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចអញ្ចឹងការហាមឃាត់នេះគឺមិនមែនហាមឃាត់ទាំងអស់នៅក្នុងការធ្វើដំណើរចាប់ពីម៉ោង8ដល់ម៉ោង5ភ្លឺទេបាទមានករណីលើកលែងច្រើនដែរបាទចំពោះអ្នកដែលមានបញ្ហាសុខភាពបាទឈឺស្កាត់យប់ប្រឡប់បាទហើយការស្នើសុំពីអាជ្ញាធរភូមិឃុំដែលមានការចេញលិខិតអនុញ្ញាតដោយសារតែយើងចាំបាច់ទៅណាមកណីនោះជាពិសេសគឺរជនពេទ្យបាទមន្ត្រីប៉ូលីសបុគ្គលិកបម្រើការងារដឹកជញ្ជូននេះហ្នឹងគឺពួកគាត់ត្រូវបានលើកលែងឲ្យធ្វើដំណើរបានធម្មតាបាទហើយចំណុចទី5បាទបុគ្គលឬក៏នីតិបុគ្គលទាំងឡាយណាដែលមិនអនុវត្តតាមខ្លឹមសារនៃប្រការទី2ទី3និងទី4ខាងលើនឹងត្រូវបានទទួលទោសដោយមានកំណត់នៅក្នុងច្បាប់ស្ដីអំពីវិធានការនៃការទប់ស្កាត់ COVID-19 និងជំងឺឆ្លងកាចសាហាវដោយប្រកបដោយគ្រោះថ្នាក់ផ្សេងៗទៀតនិងលិខិតបទដ្ឋានអបាទកតេយុទ្ធពាក់ព័ន្ធជាធរមានតែម្ដងប្រការទី6បទបញ្ញត្តិទាំងឡាយណាដែលមានខ្លឹមសារផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវទុកជាបាទនីរិកោបាទប្រការទី7នាយកដ្ឋានបាទនាយករដ្ឋបាលសាលារាជធានីភ្នំពេញស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញរដ្ឋបាលខណ្ឌមានជ័យបាទរដ្ឋបាលខណ្ឌទាំង14មានអង្គភាពបាទជំនាញជុំវិញរដ្ឋបាលរាជធានីភ្នំពេញត្រូវបានទទួលបន្ទុកសេចក្តីសម្រេចនេះឲ្យមានប្រសិទ្ធភាពចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅបាទនៅថ្ងៃប្រហ័សបាទចំថ្ងៃទី1ខែមេសាឆ្នាំ2021នេះតែម្ដងបាទនេះគឺជាដំណឹងថ្មីមួយសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលពួកគាត់បាទចង់ដឹងថាតើរជនប្រភេទណាដែលពួកគាត់អាចធ្វើដំណើរបាននៅពេលយប់បាទរជនប្រភេទណាដែលពួកគាត់មិនអាចធ្វើដំណើរបានដែលធ្វើការរជនប្រភេទណាដែលត្រូវបានគេខាត់ទុកនោះបាទអញ្ចឹងយើងឃើញពុកម៉ែបងប្អូនបានដឹងហើយតាក់ទងជាមួយនឹងការអនុញ្ញាតបាទចំពោះរជនបាទពេទ្យរជនកុងតឺន័រដឹកទំនិញដឹកអីធំធំបាទជាពិសេសបុគ្គលិកដែលបម្រើសេវាកម្មដូច Food Panda ដែលគាត់ដឹកជញ្ជូនអីហ្នឹងគឺមានការលើកលែងហើយបុគ្គលិកបាទធ្វើការនៅស្ថាប័នស្ថាគារផ្សេងផ្សេងហ្នឹងគឺក៏មានការលើកលែងដែរហើយជាពិសេសបាទគឺ
បាទការធ្វើបែបនេះគឺដើម្បីជួយកាត់បន្ថយការរីករាលដាលនៃជំងឺ COVID-19 អញ្ចឹងយើងខ្ញុំក៏ធ្វើការបញ្ចប់ព័ត៌មានត្រឹមនេះអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា